ចា៎នេះខ្ញុំសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថ្មីមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសម្ដាប់ដោយមានចំណងជើងថាសម្ដេចក្រឡាហោមសខេងបានចូលរួមថតិកាជូនដល់ជនរងគ្រោះក្នុងអបតវៈហេតុបាក់រលំអាគារនៅខេត្តកែបនៅទឹកប្រាក់ចំនួនប្រមាណទៅពុកម៉ែបងប្អូនចូលទស្សនាសម្ដាប់ជាមួយនាងខ្ញុំចា៎សោកនាដកម្មដ៏សាហាវសម្រាប់មនុស្សក្នុងមួយប្រព្រឹត្តភ្នែកលើករណីអបតវៈហេតុបាក់រលំអាគារកម្ពុជា7ជាន់បានកើតឡើងកាលពីវេលាម៉ោង 4:30 នាទីនាល្ងាចថ្ងៃទី3ខែមករាឆ្នាំ2020នេះស្ថិតនៅតាមផ្លូវឡើងទៅបណ្ឌលបវេសនានាធរៈក្នុងក្រុងកែបស្ថិតក្បែរវត្តសមាធិបានធ្វើឲ្យប្រជាជនខ្មែរទូទាំងប្រទេសមានការបារម្ភក្តុកក្តួលនិងក្រៀមក្រំបំផុតចាសូមជម្រាបថាចំពោះប្រវត្តិសាស្ត្រការនៃការរុះរកជនរងគ្រោះនៅក្រោមគំនរបាក់បែកនៃអគាររលំបានប្រើពេលរយៈ2ថ្ងៃ43ម៉ោង20នាទីមកចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមករាឆ្នាំ2020ត្រូវបានបិទបញ្ចប់ជាស្ថាពរនៅវេលាម៉ោង 11:35 នាទីថ្ងៃត្រង់នាថ្ងៃទី5ខែមករាឆ្នាំ2020នេះហើយបើយោងទៅតាមការបញ្ជាក់ពីរដ្ឋបាលខេត្តនៅមុននេះបន្តិចជនរងគ្រោះដែលក្រុមការងារបានជួយសង្គ្រោះយកចេញពីគំនរបាក់បែកនៃអគាររលំមានចំនួនសរុប59នាក់ស្រី22នាក់ក្នុងនោះបាត់បង់ជីវិតចំនួន36នាក់ស្រី14នាក់ក្នុងចំណោមជនរងគ្រោះទាំងនេះមានក្មេងចំនួន6នាក់ក្មេងស្រី2នាក់និងរបួសចំនួន23នាក់ស្រី8នាក់ចំពោះជនរងគ្រោះបាត់បង់ជីវិតត្រូវបានក្រុមគ្រួសារមកបំពេញឯកសារដើម្បីទទួលយកសពទៅធ្វើបុណ្យតាមប្រពៃណីចាយកយ៉ាងណាមិញបើយោងតាមករណី Facebook ថេជាផ្លូវការរបស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលកាលពីយប់មិញសម្ដេចបានមានប្រសាសន៍ដោយដឹងថាខ្ញុំនិងភរិយាព្រមទាំងក្រុមគ្រួសារចូលរួមនៅថវិកាចំនួន 20,000 ដុល្លារសម្រាប់ជួយសម្រាលទុក្ខលំបាករបស់ជនរងគ្រោះដែលនៅរស់មានជីវិតនិងគ្រួសារសពជនរងគ្រោះដែលបាត់បង់ជីវិតក្នុងឧបតវហេតុបាក់រលំអាគារនៅខេត្តកែបកាលពីថ្ងៃទី3ខែមករាឆ្នាំ2020ខ្ញុំនិងភរិយាព្រមទាំងក្រុមគ្រួសារសូមចូលរួមរំលែកទុក្ខនៅក្តីទុក្ខដ៏ក្រៀមក្រំបំផុតជាមួយនឹងក្រុមគ្រួសារសពជនរងគ្រោះដែលបានស្លាប់ក្នុងឧបតវហេតុដ៏រន្ធត់នេះនិងសូមអតិថិកសលនិងបួងសួងឲ្យវិញ្ញាណខន្ធអ្នកដែលបានចែកឋានទៅកាន់សុគតិភពសុខកំបីឃ្លានឃ្លាតឡើយខ្ញុំនិងភរិយាព្រមទាំងក្រុមគ្រួសារក៏សូមជូនដល់ជនរងគ្រោះដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យសូមឲ្យអ្នកទាំងអស់គ្នាឆាប់បានជាសះស្បើយបានវិលទៅជួបជុំគ្រួសារនិងប្រកបកិច្ចការងារដើម្បីបន្តទ្រទ្រង់ជីវិតភាពប្រចាំថ្ងៃរបស់គាត់វិញចាសូមអរគុណពុកម៉ែបងប្អូនអត្តបទក៏ចប់ហើយនៅពីចំណងជើងរបស់អាយដាមសខេងចាជាចុងក្រោយនេះខ្ញុំក៏សូមអរពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹង Like និង Share ម្នាក់មួយផងចាសូមអរគុណសូមជម្រាបលា